ថ្ងៃនេះសូមយើងចែកចាយព្រះបន្ទូលរបស់ព្រះជាមួយគ្នាក្រោមចំណងជើងថាការផ្ដោតពិតនៃជីវិតនិងការអរព្រះគុណដោយមិនបានគិតគូរវែងឆ្ងាយយើងច្រើនតែធ្លាក់ទៅក្នុងស្ថានភាពដែលធ្វើឲ្យយើងមានកំហឹងឬស្ថានភាពដែលធ្វើឲ្យយើងមានអារម្មណ៍តូចចិត្តរួចក៏នាំឲ្យកើតឡើងនូវគំនិតអវិជ្ជមានតកតងនឹងរឿងនេះនៅថ្ងៃនេះក្នុងចំណោមសេចក្តីបង្រៀនរបស់ព្រះខ្ញុំចង់ចែករំលែកដល់អ្នករាល់គ្នានៅសារដែលថាចូលយើងរស់នៅដោយផ្ដោតលើការអរព្រះគុណនៅពេលដែលយើងក្រោកពីដំណេកនៅពេលព្រឹកសូមព្យាយាមផ្ដោតលើជីវិតនៃការអរព្រះគុណបន្ទាប់មកសម្បីតែនៅពេលដែលសមាជិកនិយាយដោយប្រើពាក្យសម្ដីដែលស្ដាប់ទៅពិបាកស្ដាប់ក៏ដោយក៏អាចទទួលបានព្រះគុណដោយពាក្យសម្ដីរបស់ពួកគាត់ដែរបើយើងផ្ដោតលើការអរព្រះគុណម្យ៉ាងទៀតបើយើងមិនផ្ដោតលើការអរព្រះគុណនោះស្ថានភាពដែលនឹកស្មានមិនដល់អាចធ្វើឲ្យយើងមានអារម្មណ៍ខឹងនិងទូចចិត្តបានទោះយ៉ាងណាពេលវេលាកន្លងទៅយើងក៏គិតថាមិនដូចក៏ខ្ញុំមានអាកប្បកិរិយាបែបនោះទៅវិញខ្ញុំគួរប្រព្រឹត្តខុសពីនឹងតើឧស្សាហ៍មានអារម្មណ៍បែបនេះទេដូច្នេះបើយើងរស់នៅក្នុងជីវិតដែលផ្ដោតលើការអរព្រះគុណនោះពេលកំពុងផ្សព្វផ្សាយអ្នកផ្សព្វផ្សាយនឹងជួបប្រទះបទពិសោធន៍ដែលថ្វាយការអរព្រះគុណនិងសេចក្តីអំណរដ៏លើសលប់នៅចំពោះព្រះអ្នកធ្វើការនឹងពេញដោយការអរព្រះគុណនៅកន្លែងធ្វើការហើយនៅសាលាកូនសិស្សនឹងរកឃើញមូលហេតុជាច្រើនដែលគួរឲ្យអរព្រះគុណផងដែរបើមិនមានព្រះវរបិតាបើមិនមានព្រះមាតាតើមានអ្វីដែលត្រូវឲ្យអរព្រះគុណទេនៅក្នុងចក្រវាលផែនដីគឺគ្រាន់តែជាផ្កាយមួយក្នុងចំណោមផ្កាយដែលមិនសំខាន់ទាំងអស់ប៉ុណ្ណោះទោះយ៉ាងណាព្រះវរបិតាឋានសួគ៌និងព្រះមាតាឋានសួគ៌បានយាងមកភពមួយនេះដើម្បីជាដង្វាយធួននឹងអំពើបាបរបស់យើងគឺព្រះមិនស្ទាក់ស្ទើរនឹងបូជាអង្គទ្រង់តាមទំនាយក្នុងព្រះគម្ពីរសោះមានមនុស្សខ្លះសួរថាតើព្រះបានប្រទានអ្វីដល់យើងដែលត្រូវឲ្យយើងអរព្រះគុណនោះទ្រង់យាងមកផែនដីនេះគឺជាមូលហេតុដែលត្រូវអរព្រះគុណហើយទោះទ្រង់មិនបានយាងមកក៏ដោយតើកិច្ចការរបស់ទ្រង់នឹងឈប់ដែរទេគឺអត់ទេទោះយ៉ាងណាដោយរាប់យើងរាល់គ្នាថាមានតម្លៃនោះទ្រង់បានទុកចោលបល្ល័ង្កឋានសួគ៌របស់ទ្រង់ហើយយាងមកផែនដីនេះនេះជាកិច្ចការដ៏អស្ចារ្យដែលពិតជាគួរឲ្យយើងអរព្រះគុណណាស់លើពីនេះទ្រង់ថែមទាំងបានទទួលការចំអកនិងការបៀតបៀនពីភវៈដែលទ្រង់បានបង្កើតទៀតទ្រង់មិនស្ទាក់ស្ទើរនឹងប្រឈមមុខចំពោះបរិយាកាសដែលមិនស្រួលបែបនេះសោះគឺបានយាងតាមផ្លូវនោះយ៉ាងស្ងៀមស្ងាត់ចំនួនយើងដូចជាជៀមដែលកោនៅចំពោះពួកអ្នកកាត់រោមអញ្ចឹងសូមយើងតែងតែគិតអំពីឆាកជីវិតរបស់ព្រះវរបិតានិងព្រះមាតាពិតណាស់យើងក៏គួរតែអរគុណដល់អ្នកដែលនៅជុំវិញខ្លួនយើងផងដែរប៉ុន្តែយើងមិនគួរភ្លេចអរព្រះគុណដល់ព្រះវរបិតានិងព្រះមាតានោះឡើយដូច្នេះហើយបានជាខ្ញុំកោតសរសើរដាវីតរាល់ពេលដែលខ្ញុំអានព្រះគម្ពីរ
ទោះបីជារឿងនោះជារឿងតូចតាចក៏ដោយក៏គាត់បាននិយាយថាអូព្រះគុណដល់ព្រះដ៏ជាអ្នកបង្កើតក្នុងចំណោមទង្វើទាំងអស់របស់គាត់រឿងមួយដែលយើងអាចឃើញច្រើនបំផុតគឺជាការអូព្រះគុណខ្ញុំពិតជាច្រណែនណាស់ដោយសារតែឆាកជីវិតរបស់ដាវីតមិនមែនតែងតែមានរឿងដែលគួរឲ្យអូព្រះគុណរហូតនោះទេព្រោះគាត់ត្រូវបានគេក្បត់ត្រូវគេបណ្ដេញចេញហើយក៏ធ្លាប់ស្ថិតក្នុងគ្រោះថ្នាក់ដល់ជីវិតទៀតទោះឆ្លងកាត់ការរងទុក្ខជាជាងរីករាយនឹងភាពសុខសាន្តនិងការសម្រាកក្នុងនាមជាស្ដេចបែបនេះក្តីក៏ដាវីតតែងតែថ្វាយការអរព្រះគុណដល់ព្រះដែរទូលបង្គំសូមថ្វាយការអរព្រះគុណដល់ព្រះដ៏ជាអ្នកបង្កើតទូលបង្គំសូមអរព្រះគុណដល់ព្រះដែលរំដោះជនជាតិអ៊ីស្រាអែលចេញពីកងទ័ពអេស៊ីបទូលបង្គំសូមអរព្រះគុណដល់ព្រះដែលប្រទានឲ្យជនជាតិអ៊ីស្រាអែលចូលក្នុងស្រុកកាណានដាវីតតែងតែថ្វាយការអរព្រះគុណដល់ព្រះដូច្នេះហើយបានជាព្រះមានបន្ទូលថាដាវីតគឺជាអ្នកដែលគាប់ព្រះទ័យដល់អញណាស់ព្រះសពព្រះហឫទ័យនឹងគាត់ជាខ្លាំងតើអ្នកណាអាចរស់នៅក្នុងជីវិតដែលធ្វើឲ្យព្រះគាប់ព្រះហឫទ័យដូចជាគាត់បាននោះដាវីតបានតែងតែអរព្រះគុណដល់ព្រះជានិច្ចក្នុងគ្រប់ពេលវេលានៃជីវិតរបស់គាត់អរព្រះគុណចំពោះរឿងនេះអរព្រះគុណចំពោះរឿងនោះសម្បីតែនៅគ្រាដែលជួបគ្រោះថ្នាក់ដោយសារអាប់សាឡំជាកូនគាត់បានក្បត់គាត់ក៏ដោយក៏គាត់នៅតែអរព្រះគុណដល់ព្រះដោយនិយាយថាព្រះយេហូវ៉ាទ្រង់ជាអ្នកគង្វាលខ្ញុំខ្ញុំនឹងមិនខ្វះអ្វីសោះប្រកាសណាស់ដោយសារព្រះបានបើកភ្នែកនៃសេចក្តីជំនឿរបស់គាត់ដើម្បីឲ្យអាចអរព្រះគុណបានប៉ុន្តែក្នុងព្រះគម្ពីរទាំងមូលនោះនៅតែពិបាករកអ្នកណាដែលថ្វាយការអរព្រះគុណដូចជាដាវីតណាស់អ្នករាល់គ្នាបើរៀបចំពីឥឡូវនេះទៅអ្នករាល់គ្នានៅតែអាចទទួលបានរង្វាន់នៃការអរព្រះគុណនៅឋានសួគ៌បានដូច្នេះសូមយើងតែងតែថ្វាយការអរព្រះគុណដល់ព្រះជានិច្ចពេលយើងថ្វាយការអរព្រះគុណច្រើននោះគ្រប់យ៉ាងក៏មើលទៅត្រឹមត្រូវតើភ្នែកនៃសេចក្តីជំនឿមើលឃើញអ្វីភ្នែកនៃសេចក្តីជំនឿមើលឃើញផ្លូវមែនទេទោះយ៉ាងណាចុះចំពោះភ្នែកនៃការរអ៊ូរទាំភ្នែកនៃការសង្ស័យឬភ្នែកនៃការស្ទាក់ស្ទើរវិញអ្វីដែលភ្នែកទាំងនោះអាចមើលឃើញបានគឺជាឧបសគ្គប៉ុន្តែតាមរយៈភ្នែកនៃសេចក្តីជំនឿនោះមិនមែនជាឧបសគ្គទាល់តែសោះតែគឺជាផ្លូវវិញទស្សនៈបានផ្លាស់ប្ដូរទាំងស្រុងជារៀងរាល់ឆ្នាំពេលសមាជិកគ្រួសារឋានសួគ៌ត្រឡប់មកឯព្រះមេដាយេរូសាឡឹមវិញពួកគាត់ម្នាក់ៗបានឆ្លងកាត់ការលំបាកគ្រប់បែបយ៉ាងប៉ុន្តែការពិតដែលថាពួកគាត់បានមកដល់ស៊ីយ៉ូនដោយសុវត្ថិភាពហើយបានទទួលការអប់ក្រសោបពីព្រះវរបិតាព្រះមេដានោះធ្វើឲ្យខ្ញុំពេញដោយការអរព្រះគុណណាស់ខ្ញុំសង្ឃឹមថាសមាជិកគ្រួសារស៊ីយ៉ូនរបស់យើងទាំងអស់នឹងទទួលព្រះពរជាច្រើនដើម្បីឲ្យយើងបានចាប់កាន់ព្រះហស្ថរបស់ព្រះវរបិតានិងព្រះមេដាហើយចូលឋានសួគ៌ជាមួយគ្នាមានម្ដាយម្នាក់បានទៅហាងលក់ផ្លែឈើជាមួយនឹងកូនស្រីតូចរបស់គាត់ដើម្បីរកទិញផ្លែឈើម្ចាស់ហាងគិតថាក្មេងនោះមើលទៅស្អាតដូច្នេះគាត់បានឲ្យផ្លែប៉ោមួយទុកជាអំណោយដល់នាងឃើញបែបនេះម្ដាយក៏សួរកូនថា
ពេលកូនទទួលបានអ្វីមួយតើម៉ាក់បង្រៀនឲ្យកូននិយាយថាម៉េចដោយគិតមួយសន្ទុះក្មេងនោះក៏និយាយថាមិញសូមជួយចិតសំបកឲ្យខ្ញុំផងអ្នករាល់គ្នានេះគឺជារឿងពិតក្នុងស្ថានភាពបែបនេះតើគួរធ្វើដូចម្តេចម្តាយចង់ឲ្យកូនស្រីនិយាយថាអរគុណច្រើនប៉ុន្តែកូនស្រីមិនបានយល់ពីអ្វីដែលម្តាយគេបានបង្រៀនទេនាងបាជាសុំឲ្យចិត្តសម្បោឲ្យនាងទៅវិញយើងកំពុងរស់នៅជំនាន់ដែលការដឹងគុណបានរសាយទៅនៅឋានសួគ៌មានកន្ត្រកដែលដាក់ការអធិដ្ឋានរបស់យើងនៅពេលដែលយើងអធិដ្ឋានដល់ព្រះសូមកុំយល់ច្រឡំនេះមិនមែនជារឿងក្នុងព្រះគម្ពីរទេគ្រាន់តែជារឿងនិទានប៉ុណ្ណោះសូមកុំសួរថានៅឋានសួគ៌តើមានកន្ត្រកបែបនេះដែរឬមួយជាកន្ត្រកនៃការអរព្រះគុណហើយមួយទៀតជាកន្ត្រកនៃបំណងប្រាថ្នានៅពេលដែលកន្ត្រកនោះពេញពួកទេវតាក៏យកកន្ត្រកនោះទៅឯព្រះកន្ត្រកនៃបំណងប្រាថ្នាតែងតែពេញដែលចង់ហៀហើយតែងតែយកទៅឯព្រះជានិច្ចប៉ុន្តែកន្ត្រកនៃការអរព្រះគុណវិញមិនដែលបានពេញសោះទោះមួយឆ្នាំបានកន្លងផុតទៅហើយក៏ដោយកន្ត្រកត្រូវតែពេញដើម្បីអាចយកទៅឯបល្ល័ង្កបានអ្នករាល់គ្នាតើយើងគួរតែរស់នៅក្នុងជីវិតបែបនេះឬព្រះវរបិតាអើយសូមធ្វើបែបនេះឲ្យទូបង្គំផងព្រះមេដាអើយសូមធ្វើបែបនោះឲ្យទូបង្គំផងយើងគួរទូសូមឥតឈប់ឈរតាមរយៈការអធិដ្ឋានប៉ុន្តែទន្ទឹមនឹងនោះយើងក៏គួរតែថ្វាយការអធិដ្ឋាននៃការអរព្រះគុណផងដែរដូច្នេះហើយបានជាកាលពី 2,000 ឆ្នាំមុនព្រះយេស៊ូវបានប្រទានសេចក្តីបង្រៀននេះដល់យើងសូមមើលព្រះបន្ទូលជាមួយគ្នានៅក្នុងលូកាជំពូក17ខ11ជំពូក17ខ11កាលទ្រង់កំពុងឡើងទៅឯក្រុងយេរូសាឡិមនោះក៏យាងតាមព្រំដែនស្រុកសាម៉ារីហើយនិងស្រុកកាលីលេលុះយាងចូលទៅក្នុងភូមិមួយក៏មានមនុស្សខ្លងដប់អ្នកមកជួបនឹងទ្រង់ឈរនៅពីចម្ងាយស្រែកទូលថាអោព្រះយេស៊ូវជាម្ចាស់អើយសូមមេត្តាប្រោះយើងខ្ញុំផងទ្រង់ទតឃើញគេហើយក៏មានព្រះបន្ទូលថាចូលអ្នករកគ្នាទៅបង្ហាញខ្លួនអោយពួកសង្ឃពិនិត្យមើលចោះលុះគេកំពុងតែដើរទៅនោះក៏បានជាស្អាតទាំងអស់គ្នាមានម្នាក់កាលឃើញថាខ្លួនបានជាហើយក៏វិលមកវិញទាំងសរសើរដំកើងព្រះដោយសំឡេងជាខ្លាំងគាត់ទម្លាក់ខ្លួនផ្កាប់មុខនៅទៀបព្រះបាទព្រះយេស៊ូវទាំងអរព្រះគុណដល់ទ្រង់ផងគាត់បានបង្ហាញការដឹងគុណដល់ព្រះយេស៊ូវអ្នកនោះជាសាសសាម៉ារីទ្រង់មានព្រះបន្ទូលសួរថាតើអ្នកទាំង10នោះមិនបានជាស្អាតទេឬអីចុះ9អ្នកឯទៀតនៅឯណាតើឃើញមានតែសាសដតីមួយនេះវិលមកសរសើរដល់ព្រះទេឬរួចទ្រង់មានព្រះបន្ទូលទៅអ្នកនោះថាចូលក្រោកឡើងទៅចុះសេចក្តីជំនឿអ្នកបានសង្គ្រោះអ្នកហើយអ្នករាល់គ្នាពីបុរាណជំងឺខ្លងត្រូវបានគេចាត់ទុកថាជាជំងឺដែលមិនអាចព្យាបាលបានមែនទេជំងឺដែលមិនអាចព្យាបាលបានបែបនេះត្រូវបានប្រោះឲ្យជាតាមរយៈព្រះចេស្តារបស់ព្រះយេស៊ូវគ្រីស្ទតើគួរឲ្យអរព្រះគុណប៉ុណ្ណាទៅរឿងនេះក៏ដូចគ្នានឹងយើងដែរព្រះបានប្រទានតាមបំណងប្រាថ្នាយើងទាំងអស់ប៉ុន្តែយើងមិនបានអរព្រះគុណទេយើងមិនចេះថ្វាយការអរព្រះគុណទាំងមានសំណើមិនទំនងដូចជាកូនក្មេងដែរនិយាយថាសូមចិត្តសម្បោឲ្យខ្ញុំផងអញ្ចឹងទោះបីជាពេលនោះ
គឺជាពេលវេលាដែលគួរឲ្យអរគុណក៏ដោយដោយហេតុនេះទើបបានជាព្រះយេស៊ូវមានបន្ទូលសួរថាតើអ្នកទាំង10អ្នកនោះមិនបានជាស្អាតទេឬអីហើយអ្វីឃើញមានតែម្នាក់ប៉ុណ្ណោះដែលបានត្រឡប់មកវិញដើម្បីថ្វាយការអរព្រះគុណចុះ9អ្នកឯទៀតនៅឯណាពេលអានព្រះបន្ទូលនេះហើយខ្ញុំក៏គិតដល់ខ្លួនឯងព្រះប្រទានការឆ្លើយតបជាច្រើនដល់យើងនៅពេលដែលយើងទូលសូមដល់ព្រះតាមរយៈការអធិដ្ឋាននៅពេលដែលយើងទទួលបានអ្វីមួយនោះគឺដូចជាកូនក្មេងដែលទទួលបានផ្លែប៉ោមដែរតើគួរតែនិយាយបែបណាទើបល្អបំផុតយើងគួរតែនិយាយថាអរព្រះគុណយើងមិនគួរធ្វើការទៀមទាដោយមិនសមហេតុផលដោយកូនក្មេងនោះហើយបន្ថែមបន្ទុកថែមទៀតនោះឡើយផ្ទុយទៅវិញយើងគួរតែនិយាយថាអរព្រះគុណព្រះវរបិតាព្រះមេដាទូបង្គំបានសូមរឿងតូចមួយប៉ុន្តែទ្រង់បានប្រទានរបស់ដ៏អស្ចារ្យដល់ទូបង្គំសូមអរព្រះគុណទូបង្គំនឹងមិនភ្លេចព្រះគុណទ្រង់ឡើយយើងគួរតែឆ្លាក់រឿងនេះនៅក្នុងចិត្តប៉ុន្តែបែរជាចាត់ទុកថាជាអ្វីដែលទទួលបានស្រាប់ហើយមិនបង្ហាញការដឹងគុណសោះជំនួសឲ្យការដែលគិតថាថ្ងៃនេះដំណើរការទៅបានល្អណាស់មួយខែកន្លងផុតទៅដោយគ្មានបញ្ហាសោះហើយមួយឆ្នាំកន្លងផុតទៅដោយគ្មានគ្រោះថ្នាក់អ្វីទេសូមចងចាំថាព្រះតាមអ្នករាល់គ្នាពេញមួយឆ្នាំគឺទ្រង់បានការពារអ្នករាល់គ្នាពីគ្រោះថ្នាក់ព្រមទាំងការពារពីស្ថានភាពមិនល្អផងដោយសារម្សិលមិញនិងថ្ងៃនេះមិនកើតអីសូមគុំចាត់ទុកការខំប្រឹងរបស់ព្រះគ្រាន់តែជាអ្វីដែលគួរទទួលបាននោះឡើយពេលគិតពីរឿងនេះតើហេតុអ្វីបានជាអ្នកដតីជួបគ្រោះថ្នាក់និងទុកលំបាកច្រើនបែបនេះយើងគ្រប់គ្នាសុទ្ធតែរស់នៅក្នុងបរិយាកាសដូចគ្នាយើងមិនអីប៉ុន្តែហេតុអ្វីពួកគេកើតអីទៅវិញព្រះរារាំងគ្រោះថ្នាក់និងការលំបាកទាំងអស់ទាំងការពារយើងដោយព្រះហស្តដ៏មើលមិនឃើញរបស់ទ្រង់ដើម្បីឲ្យយើងអាចចូលឋានសួគ៌ដោយសុវត្ថិភាពយើងគួរតែអាចមើលឃើញការការពាររបស់ទ្រង់ដែលដូចជាបង្គោលភ្លើងនៅពេលយប់និងបង្គោលពពកនៅពេលថ្ងៃយើងគួរតែឃើញការខំប្រឹងរបស់ព្រះវរបិតានិងព្រះមាតាដែលខំប្រឹងសម្បីតែរឿងលំអិតបំផុតដូច្នេះដូចជាដាវីតដែរយើងអាចនិយាយថាព្រះទ្រង់ល្អនិងសុចរិតអ្វីគ្រប់យ៉ាងដែលព្រះធ្វើគឺពិតត្រង់ទូបង្គំសូមថ្វាយការអរព្រះគុណចំពោះការនេះទូបង្គំសូមថ្វាយការអរព្រះគុណចំពោះការនោះឥឡូវនេះសូមយើងបើកភ្នែកខាងវិញ្ញាណរបស់យើងឡើងយើងត្រូវតែថ្វាយការអរព្រះគុណខណៈពេលដែលបានឃើញថាព្រះវរបិតានិងព្រះមាតាបានហត់នឿយប៉ុណ្ណាសម្រាប់យើងម្នាក់ម្នាក់សូមមើលថែសាឡូនីកទី1ជំពូក5ថែសាឡូនីកទី1ជំពូក5ខ12តែបងប្អូនអើយយើងខ្ញុំអង្វរអ្នករាល់គ្នាថាចូលចំណាំឲ្យស្គាល់ពួកអ្នកដែលខំធ្វើកិច្ចការក្នុងពួកអ្នករាល់គ្នានិងពួកអ្នកដែលនាំមុខអ្នករាល់គ្នាក្នុងព្រះអង្គម្ចាស់ហើយនិងពួកអ្នកដែលទូមានដែរដើម្បីឲ្យបានរាប់អានជាខ្លាំងចំពោះពួកអ្នកយ៉ាងនោះដោយសេចក្តីស្រឡាញ់ដោយព្រោះការដែលគេធ្វើចូលនៅជាមួយគ្នាដោយមេត្រីចោះបងប្អូនអើយយើងខ្ញុំទូមានឲ្យអ្នករាល់គ្នាបន្ទោសដល់អ្នកដែលគ្មានសណ្ដាប់ធ្នាប់ហើយជួយកំសាន្តចិត្តដល់ពួកអ្នកណាដែលមានសេចក្តីទន់ក្រំចិត្តទាំងកំពីពួកអ្នកដែលខ្សោយនិងអត់ឱនចំពោះមនុស្សទាំងអស់ចូលប្រយ័ត្ន
កុំឲ្យអ្នកណាប្រព្រឹត្តអំពើអាក្រក់ស្នងនឹងអំពើអាក្រក់ឡើយចូលដេញតាមការល្អជាដរាបដល់គ្នាទៅវិញទៅមកហើយដល់មនុស្សផងទាំងឡាយដែរចូលអសប្បាយជានិច្ចចូលអធិដ្ឋានឥតឈប់ឈរហើយចូលធ្វើអ្វីទៀតចូលអរព្រះគុណក្នុងគ្រប់ការទាំងអស់ក្នុងគ្រប់ការទាំងអស់មានន័យថាចូលអរព្រះគុណមិនថារឿងអ្វីក៏ដោយនេះមានន័យថាយើងគួរតែថ្វាយការអរព្រះគុណទោះស្ថិតក្នុងការលំបាកឬបំណងប្រាថ្នាយើងទទួលការឆ្លើយតបឬអត់ក៏ដោយមែនទេនិយាយឲ្យចំទៅគឺថាចូលអរព្រះគុណទោះស្ថិតក្នុងស្ថានភាពបែបណាក៏ដោយពីព្រោះអ្នកណាសពព្រះហឫទ័យព្រះទ្រង់សពព្រះហឫទ័យឲ្យអ្នករាល់គ្នាធ្វើយ៉ាងដូច្នោះដោយនៅព្រះគ្រីស្ទយេស៊ូវពេលព្រះប្រទានទុក្ខលំបាកដល់យើងនោះគឺដើម្បីប្រទានឲ្យយើងនៅការវឹកវើបន្តិចបន្តួចដើម្បីពង្រឹងសាច់ដុំផ្លូវចិត្តរបស់យើងបន្ទាប់ពីបានទទួលការវឹកវើបែបនេះហើយនោះសាច់ដុំផ្លូវចិត្តរបស់យើងនឹងកាន់តែរឹងមាំអ្នករាល់គ្នាភាកច្រើនប្រហែលជាមិនសូវចូលចិត្តភ្លៀងទេពេលមានភ្លៀងធ្លាក់នោះនាំឲ្យមានភាពរអាក់រអួលចំពោះសកម្មភាពហើយក៏ប៉ះពាល់ដល់អារម្មណ៍ដែរដូច្នេះហើយបានជាមានអ្នកខ្លះតែងតែប្រាថ្នាចង់ឲ្យអាកាសធាតុបើកថ្ងៃជានិច្ចទោះយ៉ាងណាមនុស្សបែបនេះនឹងត្រូវរស់នៅទីរហោឋានជាមិនខានបើព្រះអាទិត្យតែងតែរះពេញមួយឆ្នាំដោយមិនមានភ្លៀងធ្លាក់សោះតើនឹងមានរឿងអ្វីកើតឡើងចំពោះដីដោយសារគ្មានសំណើមនោះដើមឈើមិនអាចដុះឡើងនៅទីនោះបានសោះហើយដីនោះក៏ប្រែទៅជាកន្លែងដែលភិវៈរស់ទាំងអស់នឹងត្រូវវិនិច្ឆ័យទៅដូច្នេះតើព្រះធ្វើដូចម្តេចចំពោះអាកាសធាតុព្រះផ្លាស់ប្តូរអាកាសធាតុគឺថាថ្ងៃនេះថ្ងៃនឹងរះឡើងថ្ងៃស្អែកនឹងមានពពកក្រាស់ហើយថ្ងៃខាងស្អែកនឹងមានព្រិលធ្លាក់មែនទេពេលខ្លះទ្រង់ធ្វើឲ្យមានភ្លៀងព្រះមានព្រះតីចង់ឲ្យកូនកូនរបស់ទ្រង់បញ្ចប់ឆាកជីវិតនៅទីក្រុងពុំអ្នកដោយការយល់ដឹងយ៉ាងត្រឹមត្រូវហើយត្រឡប់ទៅស្រុកកំណើតឋានសួគ៌វិញទាំងកាន់ព្រះហស្ថព្រះមេដាដូច្នេះហើយទើបព្រះប្រាប់យើងថាចូលអសប្បាយជានិច្ចយោងតាមការស្ទង់មតិរបស់អញ្ញាធម៌ដឹកជញ្ជូននោះផ្នែកនៃផ្លូវដែលគ្រោះថ្នាក់កើតមានឡើងច្រើនជាងគេបំផុតមិនមែនជាផ្លូវបត់បែនក្រវិចក្រវៀននោះទេតែគឺជាផ្លូវត្រង់និងផ្លូវដែលរៀបស្មើទៅវិញទេដែលមានអត្រាគ្រោះថ្នាក់កាន់តែខ្ពស់នោះលទ្ធផលគឺផ្ទុយពីការរំពឹងទុករបស់យើងពេលខ្លះផ្លូវគួរតែកោងហើយជួនកាលមានចុះទួលឬឡើងទួលដោយមានលក្ខណៈបែបនេះដែលយើងអាចបញ្ចប់ការធ្វើដំណើរបានដោយសុវត្ថិភាពអ្នករាល់គ្នាតើព្រះទ្រង់ស្រឡាញ់យើងខ្លាំងប៉ុណ្ណាទ្រង់ស្រឡាញ់យើងខ្លាំងណាស់ដូច្នេះទើបទ្រង់បានយាងមកផែនដីនេះព្រមទាំងត្រូវបានឆ្កាងនៅលើឈើឆ្កាងសម្រាប់យើងទៀតពេលព្រះនៃសេចក្តីស្រឡាញ់ប្រទានការលំបាកដ៏តូចមួយដល់យើងនោះពិតជាមិនមែនជាឧបសគ្គតាល់តែសោះដោយគិតថាពេលវេលានេះគឺដើម្បីពង្រឹងសាច់ដុំផ្លូវចិត្តរបស់យើងនោះយើងគួរតែថ្វាយការអរព្រះគុណដល់ព្រះដូចជាដាវីតដែរក្នុងគ្រប់ការទាំងអស់យើងគួរតែនិយាយថាអរព្រះគុណដោយបដិញ្ញាថាការផ្ដោតអារម្មណ៍ចុងក្រោយនៃឆាកជីវិតរបស់ខ្ញុំគឺជាការអរព្រះគុណមិនថាអ្នករាល់គ្នាជួបអ្នកណាក៏ដោយ
មិនថាអ្នករាល់គ្នាកំពុងផ្សព្វផ្សាយកំពុងសិក្សាព្រះគម្ពីរឬកំពុងចំណាយពេលជាមួយអ្នកជិតខាងទេបើតែងតែផ្ដោតលើការអរព្រះគុណនោះព្រះប្រកាសជានឹងគង់នៅជាមួយអ្នករាល់គ្នាគ្រប់ពេលវេលាទាំងអស់សមើសាមយូអែលទី2ជំពូក22ដោយមានគោលដៅដែលផ្ដោតលើការអរព្រះគុណសូមយើងរស់នៅក្នុងជីវិតដែលថ្វាយការអរព្រះគុណនឹងថ្វាយសិរីល្អជាបរិបូរដល់ព្រះវរបិតានិងព្រះមេដាឋានសួគ៌នៅក្នុងឆ្នាំនេះសមើសាមយូអែលទី2ជំពូក22ខ47ជំពូក22ខ47ព្រះយេហូវ៉ាទ្រង់មានព្រះជន្មរស់នៅសូមក្រាបថ្វាយបង្គំដល់ថ្មដានៃទូលបង្គំហើយសូមឲ្យព្រះដ៏ជាថ្មដានៃសេចក្តីសង្គ្រោះទូលបង្គំបានលើកជាខ្ពស់ឡើងគឺជាព្រះដែលសម្រេចសេចក្តីសង្គ្រោះសឹកជំនួសទូលបង្គំហើយបង្ក្រាបសាសផ្សេងៗនៅក្រោមអំណាចទូលបង្គំព្រមទាំងនាំទូលបង្គំចេញឲ្យរួចពីពួកខ្មាំងសត្រូវហើយលើកទូលបង្គំឡើងជាខ្ពស់ជាងអស់អ្នកដែលលើកខ្លួនទាស់នឹងទូលបង្គំក៏ដោះទូលបង្គំឲ្យរួចពីមនុស្សច្រឡោតផងហេតុដូច្នេះអោព្រះយេហូវ៉ាអើយទូលបង្គំនឹងអោព្រះគុណដល់ទ្រង់នៅកណ្ដាលអស់ទាំងសាសហើយនឹងច្រៀងទំនុកសរសើរថ្វាយដល់ព្រះនាមទ្រង់ទ្រង់បានប្រោះសេចក្តីសង្គ្រោះយ៉ាងធំដល់ស្ដេចនៃទ្រង់ហើយក៏សម្ដែងសេចក្តីសប្បុរសដល់អ្នកដែលទ្រង់បានចាក់ប្រេងតាំងឲ្យគឺដល់ដាវីតនិងព្រះរាជវង្សជារៀងរៀបដរាប់ទៅដាវីតបានយល់ដឹងពីព្រះហើយមានការយល់ឃើញខាងវិញ្ញាណយ៉ាងល្អគាត់បានយល់ដឹងថារឿងទាំងអស់នេះគឺសម្រាប់ជាប្រយោជន៍របស់ខ្ញុំទេព្រះទ្រង់ខំប្រឹងធ្វើកិច្ចការយ៉ាងខ្លាំងតាមវិធីផ្សេងៗសម្រាប់ពូជជ្រើសរើសរបស់ទ្រង់ខ្ញុំរស់នៅក្នុងវាំងធ្វើពីឈើតាត្រូវគណៈដែលព្រះគង់នៅក្នុងត្រសាលរឿងនេះតែងតែរំខានដល់ខ្ញុំជានិច្ចដូច្នេះហើយទើបដាវីតបានសម្រេចចិត្តស្អាងព្រះវិហារសម្រាប់ព្រះបន្ទាប់មកព្រះបានមានបន្ទូលថាដោយសារឯងជាអ្នកចម្បាំងហើយបានកំចាយឈាមជាច្រើនដូច្នេះចូលឲ្យបំណងប្រាថ្នារបស់ឯងបានសម្រេចនៅចំនួនកូនឯងវិញនៅទីបំផុតសាឡូមូនដែលជាកូនរបស់ដាវីតបានស្អាងព្រះវិហារបរិសុទ្ធថ្វាយដល់ព្រះមែនទេដាវីតបានយកចិត្តទុកដាក់ខ្លាំងណាស់គាត់បានគិតថាតើរឿងអ្វីដែលខ្ញុំអាចថ្វាយការអរព្រះគុណដល់ព្រះបានសម្បីតែថ្ងៃនេះការដែលគ្រាន់តែភ្ញាក់ពីគេងហើយអាចដកដង្ហើមបានក៏យើងគួរធ្វើដូចម្តេចយើងគួរតែអរព្រះគុណមានមនុស្សដែលបានស្លាប់ទៅក្នុងពេលដែលកំពុងគេងលើពីនេះព្រះបានអនុញ្ញាតឲ្យយើងភ្ញាក់ពីគេងហើយឲ្យបានចូលរួមក្នុងដំណឹងល្អទៀតមែនទេបើគិតយ៉ាងប្រុងប្រយ័ត្នទៅនោះយើងនឹងអាចបញ្ចប់អ្វីៗទាំងអស់ដោយការអរព្រះគុណដូចជាដាវីតបានដែរសមើរបាក្សត្រទី1ជំពូក29ខ10ហេតុនោះដាវីតទ្រង់ក៏បង្គំទូលដល់ព្រះយេហូវ៉ានៅចំពោះពួកជំនុំទាំងអស់គ្នាថាអោព្រះយេហូវ៉ាជាព្រះនៃអ៊ីស្រាអែលអាយកោយើងរាល់គ្នាអើយសូមឲ្យទ្រង់បានព្រះពរនៅអស់កលជានិច្ចអោព្រះយេហូវ៉ាអើយភាពដ៏ធំនិងព្រះចេស្តាសេរីល្អជ័យជំនះនិងដែលជានុភាពនោះសុទ្ធតែជារបស់ផងទ្រង់ត្បិតគ្រប់ទាំងអស់ដែរនៅលើមេឃនិងនៅផែនដីជារបស់ផងទ្រង់អោព្រះយេហូវ៉ាអើយរាជនេះក៏ជារបស់ផងទ្រង់ដែរហើយទ្រង់បានដំកើងឡើងជាប្រធានលើទាំងអស់ទ្រព្យសម្បត្តិនិងកេរ្តិ៍ឈ្មោះក៏មកអំពីទ្រង់ហើយគឺទ្រង់ដែលគ្រប់គ្រងលើទាំងអស់
នៅព្រះហស្ថទ្រង់មានទាំងព្រះចេស្តានិងឥទ្ធិឫទ្ធិហើយទ្រង់មានអំណាចនិងលើកជាធំហើយប្រោះឲ្យមានកម្លាំងដល់មនុស្សទាំងអស់ដូច្នេះឱព្រះនៃទូលបង្គំរាល់គ្នាអើយដាវីតតែងតែថ្វាយការអធិដ្ឋានអព្រះគុណជានិច្ចយើងខ្ញុំអព្រះគុណដល់ទ្រង់ហើយក៏លើកសរសើរព្រះនាមទ្រង់ដ៏មានសិរីល្អតែតើទូលបង្គំជាអ្វីហើយរាជរបស់ទូលបង្គំនេះជាអ្វីដែលយើងខ្ញុំរាល់គ្នាអាចនឹងថ្វាយដង្វាយយ៉ាងនេះដោយស្ម័គ្រពីចិត្តបានបិទគ្រប់របស់ទាំងអស់មកពីទ្រង់យើងខ្ញុំរាល់គ្នាបានយកតែពីព្រះហស្ថទ្រង់ថ្វាយដល់ទ្រង់វិញដោយសារគ្រប់របស់ទាំងអស់ទាំងនៅឋានសួគ៌ទាំងនៅផែនដីគឺជារបស់ព្រះនោះគាត់និយាយថាយើងខ្ញុំរាល់គ្នាបានយកតែពីព្រះហស្ថទ្រង់ថ្វាយដល់ទ្រង់វិញប៉ុណ្ណោះតើនេះអាចរាប់ថាអស្ចារ្យយ៉ាងដូចម្តេចបានបើធៀបនឹងព្រះគុណដែលព្រះបានប្រទានមកយើងខ្ញុំការអរព្រះគុណរបស់យើងខ្ញុំគឺខ្វះខាតខ្លាំងណាស់សមើទំនុកដំកើងជំពូក50ខ22ដូច្នេះឯងរាល់គ្នាដែលភ្លេចព្រះអើយចូលពិចារណាសេចក្តីនេះចុះក្រែងអញហែកឯងខ្ទេចខ្ទីទាល់បើជួយផងអ្នកណាដែលថ្វាយដង្វាយជាសេចក្តីអរព្រះគុណនោះក៏ដូចម្តេចនោះក៏លើកដំកើងអញដែរហើយអញនឹងសម្ដែងសេចក្តីសង្គ្រោះរបស់ព្រះដល់អ្នកណាដែលរៀបផ្លូវរបស់ខ្លួនឲ្យត្រង់ក្នុងព្រះគម្ពីរភាសាអង់គ្លេសចែងទុកថាអ្នកណាដែលថ្វាយដង្វាយជាសេចក្តីអរព្រះគុណនោះក៏លើកដំកើងអញដែរហើយអញនឹងសម្ដែងឲ្យឯងរាល់គ្នាស្គាល់សេចក្តីសង្គ្រោះរបស់ព្រះបើឯងរាល់គ្នាកាន់តាមផ្លូវរបស់អញហើយនៅក្នុងព្រះគម្ពីរបរិសុទ្ធកែសម្រួលក៏ចែងទុកដែរថាអ្នកណាដែលថ្វាយពីអព្រះគុណទុកជាដង្វាយអ្នកនោះលើកដំកើងយើងនៅពេលដែលយើងគិតពីសេចក្តីបង្រៀនទាំងនេះក្នុងព្រះគម្ពីរនោះយើងគួរតែគិតថាការរអ៊ូរទាំនិងការត្អូញត្អែតើមិនផ្ទុយពីការអព្រះគុណទេឬអីហើយការទាំងនេះតើមិនបង្វែរឆាកជីវិតយើងឲ្យចេញពីឋានសួគ៌ហើយត្រូវចូលទៅក្នុងផ្លូវវៀងទេឬអីពួកបរិសុទ្ធព្រះវិហារដើមបានប្រឈមមុខនឹងការបៀតបៀននិងការរងទុក្ខជាច្រើនទោះយ៉ាងណាពួកគាត់មិនបានចាត់ទុកការទាំងអស់នោះជាការឈឺចាប់ឬទុក្ខព្រួយឡើយគឺចាត់ទុកជាការអរព្រះគុណវិញទោះជានៅគ្រាដែលត្រូវគេធ្វើទុក្ខរកម្មដោយឲ្យខ្លាចជាចំណីសត្វសឹងក៏ដោយក៏ទឹកមុខរបស់ពួកគាត់ពោពេញដោយក្តីអំណរនិងក្តីសង្ឃឹមចំពោះនគរឋានសួគ៌ដែរគេនិយាយថាពួកគាត់បានគិតពីឆាកជីវិតដែលព្រះបានប្រទានដល់ពួកគាត់ដោយមានក្តីអំណរមែនទេមនុស្សតែងតែថ្វាយការអរព្រះគុណដល់ព្រះចំពោះស្ថានភាពអំណោយផលប៉ុន្តែបើមានស្ថានភាពលំបាកតើអ្នកណានឹងអាចធ្វើដូច្នេះបាននោះអ្នកខ្លះសួរបែបនេះប៉ុន្តែទោះស្ថិតក្នុងកលៈទេសៈដ៏លំបាកក៏ដោយតើព្រះមានបន្ទូលឲ្យយើងធ្វើដូចម្តេចទ្រង់មានបន្ទូលថាចូលអរព្រះគុណយើងនៅក្នុងសេចក្តីពិតសញ្ញាថ្មីរហូតដល់ពេលចូលឋានសួគ៌ម្យ៉ាងទៀតយើងស្គាល់ព្រះវរបិតានិងព្រះមេតាព្រមទាំងបាននៅស៊ីយ៉ូនហើយសូមគិតអំពីនេះលើពីនេះដោយគិតពីសេចក្តីសន្យានៃសេចក្តីសង្គ្រោះនិងសេចក្តីសន្យានៃសង្ឃលួងឋានសួគ៌នោះយើងគួរតែអរព្រះគុណចំពោះរឿងនេះយើងមិនត្រូវខ្លាចជាមនុស្សល្ងង់ខ្លៅដែលខ្វល់ខ្វាយនឹងរឿងតូចតាចនៅថ្ងៃនេះ
ដោយបាត់បង់សេរីល្អឋានសួគ៌នោះឡើយមានចែងទុកថាអស់អ្នកដែលថ្វាយដង្វាយអព្រះគុណតែងតែថ្វាយសេរីល្អដល់ព្រះដូច្នេះយើងអាចយល់ថាអ្នកដែលមិនអព្រះគុណតែបែរជាត្អូញត្អែវិញនោះមិនអាចថ្វាយសេរីល្អដល់ព្រះបានឡើយដោយបែបនេះយោងតាមកូរិនថូសទី1ចំពុក10តើអ្នកណាត្រូវបានបំផ្លាញនៅទីរហោឋានអស់អ្នកដែលបានរអ៊ូរទាំបានត្រូវបំផ្លាញការរអ៊ូរទាំគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះពេលពួកគេរអ៊ូរទាំនោះសាច់ដុំសម្រាប់រឿងអាក្រក់ក៏រីកធំឡើងដូច្នេះក៏ជំរុញឲ្យមានការមិនស្ដាប់បង្គាប់កើតឡើងពួកគេរអ៊ូរទាំចំពោះអ្វីដែលព្រះបានបង្គាប់ដោយយល់ឃើញថាមិនចង់ធ្វើទេដោយបែបនេះការរអ៊ូរទាំនាំតែឯការមិនស្ដាប់បង្គាប់ដូច្នេះព្រះមានបន្ទូលថាអញស្បត់ថាពួកអ្នកទាំងនេះនឹងមិនចូលទៅក្នុងនគររបស់អញឡើយព្រះទ្រង់បានស្បត់ហើយនៅពេលដែលព្រះស្បត់នោះមិនអាចត្រឡប់ថយក្រោយវិញបានទេការមិនស្ដាប់បង្គាប់គឺជាឫសគល់ដែលបានមកពីការរអ៊ូរទាំហើយការរអ៊ូរទាំកើតចេញពីចិត្តដែលមិនចេះអរព្រះគុណយើងត្រូវតែចងចាំរឿងនេះដើម្បីឲ្យយើងតែងតែអាចពោពេញដោយសេចក្តីអំណរនិងសុភមង្គលនៅក្រុងស៊ីយ៉ូនអ្នករាល់គ្នាថ្ងៃនេះសូមឆ្លប់បញ្ចាំងមើលខ្លួនឯងសូមឆ្លប់បញ្ចាំងមើលមួយឆ្នាំចុងក្រោយនេះហើយទាំងពេញមួយឆាកជីវិតរបស់អ្នករាល់គ្នានិងសូម្បីតែតាំងពីពេលដែលអ្នករាល់គ្នាត្រូវបានបណ្ដឹងចេញពីឋានសួគ៌សូមគិតឲ្យបានល្អិតល្អន់ពីព្រះគុណរបស់ព្រះវរបិតានិងព្រះមាតាដូច្នេះបើអ្នករាល់គ្នាចូលគេងដោយនិយាយថាអរព្រះគុណសម្រាប់ថ្ងៃនេះនោះអ្នករាល់គ្នានឹងសុបិនល្អជាមិនខានព្រះនឹងប្រទានពរឲ្យអ្នករាល់គ្នាមានសុភមង្គលជាបរិបូរណ៍ព្រមទាំងបន្ថែមសេចក្តីជំនឿថែមទៀតផងដូច្នេះការដែលគ្រាន់តែបាននៅជាមួយព្រះវរបិតានិងព្រះមាតានៅផែនដីនេះគ្មានអ្វីដែលត្រូវឲ្យយើងប្រាថ្នាទៀតឡើយវិមានដ៏ស្រស់ស្អាតឡានដ៏ស្រស់ស្អាតទាំងអស់សពតាជារបស់ដែលមានតែមួយផ្លែតរបស់នៅឋានសួគ៌គឺមាននៅអស់កលមែនទេតើយើងគួរបោះបង់ភាពអស់កលដើម្បីរីករាយនឹងជីវិតបែបនេះមួយរយៈពេលឬយើងត្រូវស្វែងរកអ្វីដែលមាននៅអស់កលជានិច្ចវិញជាដំបូងនិងសំខាន់បំផុតយើងត្រូវតែដឹងគុណចំពោះព្រះវរបិតានិងព្រះមាតាដែលបានយាងមកផែនដីនេះដើម្បីយើងនិងដើម្បីជួយសង្គ្រោះយើងម្យ៉ាងទៀតយើងត្រូវតែអរគុណដល់សមាជិកគ្រួសារស៊ីយ៉ូនជាទីស្រឡាញ់របស់យើងដែលបានបំពេញតួនាទីរបស់ពួកគាត់នៅក្នុងដំណឹងល្អលើពីនេះសូមកុំភ្លេចខលទូរស័ព្ទទៅក្រុមគ្រួសារសាច់ញាតិអ្នកស្គាល់គ្នាឬមិត្តភ័ក្តិដើម្បីបង្ហាញពីការដឹងគុណផងអ្នកដែលឧស្សាហ៍ថ្វាយការអរព្រះគុណប្រកាសជានឹងបានទទួលព្រះពរដោយសារសេចក្តីបង្រៀនរបស់ព្រះវរបិតានិងព្រះមាតាដែលជាប្រភពនៃសេចក្តីសង្គ្រោះសង្កត់ធ្ងន់លើការអរព្រះគុណសូមយើងអនុវត្តសេចក្តីបង្រៀនរបស់ទ្រង់ដើម្បីឲ្យបបូរមាត់របស់យើងមិនដែលឈប់អរព្រះគុណឡើយខ្ញុំសូមបញ្ចប់ការអធិប្បាយត្រឹមតែប៉ុណ្ណេះអរគុណច្រើន។